ីបានប្រយោជន៍ដែរឬទេប្រសិនបើពាក្យនឹងមានតាំងពីបរមបរណាក៏ដោយចុះតែអ្នកមកប្រើជាប្រយោជន៍អត់បានណាប្រយោជន៍ខ្លួនឯងក៏មិនបានប្រយោជន៍អ្នកដទៃក៏មិនបានអ្នកត្រូវតែលះបង់ពាក្យព្រះអង្គគឺអាប់ដេតមកកន្លែងហ្នឹងហើយត្រូវសាសនាពុទ្ធសាសនាលើពិភពលោកគឺច្រើនតែចានៅលើខ្នងសភើកន្លែងហ្នឹងគឺថាវាមិនសំខាន់ទៅសាសនាណាទេសំខាន់គឺការបង្រៀននឹងនាំអ្នកឲ្យបានប្រយោជន៍ឬអត់តែបើវាមិនបានប្រយោជន៍ទេទោះបីវារាប់ម៉ឺនឆ្នាំហើយក៏ដោយអ្នកទាំងឡាយត្រូវតែលះបង់ចោលហើយឬក៏វាអាចប៉ះពាល់ដល់ប្រយោជន៍កន្លែងនេះដែលអ្នកប្រាជ្ញពិភពលោកហ្នឹងគេយកកន្លែងហ្នឹងគឺព្រះអង្គអត់ប្រកាន់នឹងថាត្រូវតែចូលមកអញអត់ទេអញ្ចឹងគឺឲ្យអត្តភាពទៅលើមនុស្សគិតពិចារណាពីព្រោះការដឹកនាំផ្នែកសាសនាក៏ដោយសង្គមក៏ដោយគឺដើម្បីឲ្យសត្វលោកបានសុខបើសិនជាដឹកនាំទៅវាទាស់គ្នាវានាំទៅប្រកាន់វាមិនមែនជារឿងវិញទិសដៅទេអញ្ចឹងណានឹងអញ្ចឹងអ្វីក៏វាមានការចាប់ផ្ដើមប៉ុន្តែធោវិន័យវានៅតែជាធោវិន័យយើងមិនអាចកលៃធោវិន័យបានទេសិក្ខាបទយ៉ាងណាវានៅតែយ៉ាងហ្នឹងយើងមិនអាចកលៃបានទេប៉ុន្តែដូចបងថាអញ្ចឹងយោមថាអញ្ចឹងយើងអាចប្រើយុទ្ធសាស្ត្រអាស្រ័យទៅលើទំនោររបស់មនុស្សដោយភាសិតបរិង្គគេនិយាយថាបណ្ដាគុណវិបត្តិទាំងពីរគឺគេត្រូវសម្លឹងមើលគុណវិបត្តិណាមួយដែលវាស្រាលឧទាហរណ៍ថារាងកាយយើងបើនៅ complete តែម្ដងនៅទាំងមូលតែម្ដងគឺវាអូខេវាល្អណាបើវាអត់ឈឺណាវាអត់ឈឺណាមួយប៉ុន្តែឥឡូវវាកើតដំបៅហើយដំបៅហ្នឹងដល់តែដំបៅហ្នឹងប្រសិនបើយើងមិនព្រមកាត់វាចេញទេវាអាចរីករាលដាលស្លាប់ដល់ខ្លួនអញ្ចឹងពេលត្រូវសម្រេចចិត្តកាត់វាមកកណាត់ចោលសួរថាកាត់ហ្នឹងវាល្អដូចដើមទេមិនល្អដូចដើមប៉ុនយ៉ាងណាក៏វាមិនងាយងាប់យ៉ាងណាមិញគេត្រូវអាស្រ័យដល់កន្លែងនឹងស្ថានភាពពីព្រោះពុទ្ធសាសនាពីថ្ងៃនេះទៅត្រូវតែវិនិច្ឆ័យហើយត្រូវតែខ្សោយម្ដងតិចដល់តិចតាមការព្យាករណ៍ណានឹងប៉ុន្តែមុននឹងពេលវាទៅនេះត្រូវប្រើឲ្យបានជាប្រយោជន៍បើមិនច្រើនក៏តិចយល់ទេណាឧទាហរណ៍ដូចជាអាត្មាតែងចម្រៀងមួយបទណាទើបតែងចម្រៀងមួយបទអំពីវិសាខបូជាឥឡូវមានខ្មែរមិនតិចជាង10,000នាក់ទេចេះរឿងវិសាខបូជាដែលស្ដាប់អ្វីដែលអាត្មាតែងហ្នឹងឃើញទេឲ្យក្មេងមកសូត្រធម៌តែម្ដងវាមកទេហ្នឹងហើយដល់អាត្មាតែងអីថ្ងៃពេញបរមីនៃខែវិសាខជាថ្ងៃសម្រាប់នៃជាតិខេមរាទាំងរាជមន្ត្រីនៅក្នុងរដ្ឋាត្រេកអរជ្រះថ្លានិងគុណប្រពុតជាម្ចាស់ថ្ងៃត្រង់ប្រសូតនៃព្រះសាស្តានឹងថ្ងៃឈ្នះមាសនៃអីអញ្ចឹងណាវាមាន3ចំណុចហ្នឹងច្រៀងចប់មួយបទហ្នឹងចេះវិសាខបូជាបាទនេះឯងដែលហៅថាយើងដឹកនាំតាមរបៀបហ្នឹងដោយសម្ដេចព្រះសង្ឃរាជជួនណាតក៏លោកមានវិធីអញ្ចឹងដែរនឹងអញ្ចឹងប៉ុន្តែការច្រៀងឲ្យវាត្រឹមត្រូវឥតខ្ចោះវាមិនត្រូវទេប៉ុន្តែវាបានប្រយោជន៍ហ្នឹងដែរហើយបើយើងមិនធ្វើអីទាំងអស់ទុកឲ្យវានៅទាំងដល់ទីមផុតទៅដួលទាំងអស់នេះឯងជាបញ្ហាណាជាបញ្ហានឹងក៏ជាទស្សនៈល្អផងអាឯកភាពនឹងប៉ុន្តែគ្រាន់តែយើងវាខ្វះធនធានអ្នករៀបចំសប្តាហ៍ហើយយើងជាທາງហើយឲ្យតសាងថៃគេចេះណាក្មេងៗគេចេះសាពះលោកអីលោកឬនឹងគេក៏បដោះបដាពីតូចតូចមកណាវាមិនមែនចេះឯងទេមនុស្សហ៎មែនទេណាវាទល់តែបដោះនឹងចឹងបើទទួលក្មេងៗវាចេះសិលប្រឹងចេះតាមអីវាចេះតាមតុក្កតាវាមើលតុក្កតាមើលអាដែលកំនូជីវចលនឹងចឹងទៅវាដើរលេងអីចឹងទៅហើយគេចេះគ្នាលេងសិលប្រឹងមានអីអីអីចឹង
នេះឯងក្មេងៗចាប់អារម្មណ៍ហើយបើថាថតរូបមកមានឃើញបាត់ជើងសូត្រធោះក្មេងមើលនឹងគឺជាអ្វីដែលគេធ្វើហ្នឹងណាសូមក្រាបថ្លែងបង្គំព្រះម្ចាស់ហើយក៏សូមអរព្រគុណផងដែរដែលបានឆ្លៀតឱកាសដ៏មមាញឹកក្នុងការមកនិមន្តមកចូលរួមនៅក្នុងការទេសនានិងសួរចុះឡើងទាក់ទងអំពីពធនេះគឺជាកិត្តិយសដ៏មហាធំធេងហើយចំណែកខ្ញុំក៏សូមអរព្រគុណអាចារ្យជាអតិបរមាចំពោះការនិមន្តចូលរួមរបស់ព្រះអង្គខាងចាស់ខ្ញុំបានមានសំណួរច្រើនណាស់ប៉ុន្តែសួរឲ្យខ្លីអញ្ចេះត្រង់ថាតកតងនឹងបច្ចុប្បន្នកាលនេះដែលយើងប្រជុំមុខនឹងការខើចខាងផ្នែកវប្បធម៌ខាងផ្នែកសិលធម៌ខាងផ្នែកការយល់ដឹងនៃពុទ្ធសាសនានៅប្រចាំប្រទេសនេះមានអ្នកប្រាជ្ញជាច្រើនគេនិយមប្រតិបត្តិព្រះពុទ្ធសាសនាច្រើនជាងសង្ឃច្រើនជាងយើងដែលថាអួតថាយើងជាអ្នកកាន់ពុទ្ធសាសនាកាន់ពុទ្ធសាសនារហូតដល់ទៅ90ប្រមាណភាគរយប្រមាណភាគរយនៅក្នុងចាស់ប៉ុន្តែមានបានប្រតិបត្តិធម៌នឹងតាមការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងសួរតើមានព្រះអង្គមានវិធីសាស្ត្រអីដើម្បីជួយឲ្យខ្មែរយើងនឹងបានយល់ដឹងនិងជ្រាបជ្រៅជ្រះអំពីព្រះធម៌តាំងពីព្រះដែលអភិធម្មក្តីឬក៏ស្អីក៏ដោយតើឲ្យជាព្រះធម៌ដែលជាមានសារៈប្រយោជន៍ហើយដែលអាចមានប្រសិទ្ធភាពក្នុងការរៀបចំជីវិតរស់នៅជាពិសេសនៅក្នុងពេលបច្ចុប្បន្ននេះដែលយើងនៅក្នុងប្រទេសមហាប្រទេសហើយមហាប្រទេសនេះគឺថាមានវប្បធម៌និងរាជធានីច្រើនហើយយើងនេះជាជនជាតិភាគតិចបំផុតក្រាមចាស់ភាគតិចបំផុតក្នុងខ្មែរយើងនៅលោវ៉ាល់នេះថាតែ 25,000 អ្នកនេះនៅក្នុងចំណោម 100,000 អ្នកហើយទៅគឺយើងមានធនធានតិចណាស់ស្ថាប័នសិក្សាអីក៏ជារបស់គេទាំងអស់នៅផ្ទះ24ម៉ោងបើសិនបើក TV ទៅសិតតែញ៉ាំភាសាគេទាំងអស់ឪពុកម្ដាយគាត់មានការមកមានយឹកនឹងកិច្ចការជាច្រើនដូចខ្ញុំកណាត់ខ្ញុំថ្ងៃនេះអញ្ចឹងគឺថាចង់ស្ដាប់ពធប៉ុន្តែមិនបានរកឱកាសហើយចិត្តបើឲ្យបានច្រើនអញ្ចឹងតើព្រះអង្គមានយុទ្ធសាស្ត្រឬក៏មានគតិបណ្ឌិតឬក៏មានការព្រឹងប្រដៅយ៉ាងម៉េចដើម្បីឲ្យពួកខ្ញុំកណាត់ខ្ញុំទាំងអស់គ្នាទាំងចាស់ទាំងក្មេងនឹងមានឱកាសអាចស្ដាប់ពធអាចយកមកអនុវត្តពីប្រភេទអ្វីមួយក៏ដែរក៏បានដែរព្រោះតែសូមឲ្យថាមានការទៅបន់ធ្វើទៀននៃក្ដោយធ្វើផ្ទះក្ដោយធ្វើនៅវត្តក្ដោយថាធ្វើម៉េចឲ្យថាតើជួបពធបែបណាយកដំណការអនុវត្តបែបណាដើម្បីជួយឲ្យពួកខ្ញុំកណាទាំងអស់គ្នាមានការយល់ដឹងខ្ញុំកណាកុំលើកឧទាហរណ៍អញ្ចឹងថាដូចជាទៅវត្តក្ដីធ្វើបន់ទៅលោកអាចារ្យក្ដីប្រសងក្ដីតែងតែសង្កត់ទៅលើធ្វើបន់ដាក់ទៀនធ្វើបន់ដាក់ទៀនប៉ុន្តែមិនបានបញ្ជាក់អំពីអូធ្វើសមាធិដើម្បីបណ្ដោះបញ្ញាទេដូចជាក្នុងចំណោម4ហ្នឹងយកតែ2មកនិយាយប៉ុន្តែដូចសមាធិបញ្ញាហ្នឹងគឺអត់ដែរមកនិយាយសោះហើយទី2ថែមទៀតពុទ្ធបរិស័ទខ្មែរយើងចំនួនមួយចំនួនតូចដែលបានមកនេះហ្នឹងគឺថាបានមកស្រុកនេះគាត់ជាកាលអស់មានជំនឿនឹងពុទ្ធសាសនាដោយសារទៅនឹងថាសូមទៅធ្វើបុណ្យដាក់ទានធ្វើបុណ្យដាក់ទានតែពុទ្ធវត្តខ្មែរពុទ្ធសាសនាខ្មែរមានបានផ្ដល់ប្រយោជន៍អីបច្ចុប្បន្ននេះឲ្យពួកគាត់សោះហើយភាគច្រើនដល់ពេលទៅហ្នឹងគាត់ទៅស្ដាប់ធម៌ស្ដាប់ធម៌ហ្នឹងគាត់ថាស្ដាប់ប្រោះណាស់
ព្រះសង្ឃអង្គនេះលោកមានសង្ឃដីកាហ្នឹងគេថាអូព្រះរស់ណាគេថានេះប៉ុន្តែដល់ចេញមកវិញសុទ្ធតាអត្រីអត្រោះណាអត្រីនិធួហ្នឹងយ៉ាងម៉េចគេថាកំឡុងទេប៉ុន្តែដល់ញ៉ាទៅនោះព្រះរស់ណាដោយឡែកសាសនាគេទៅទៀតគេយកកម្ពីរបស់គេកម្ពីរហ្នឹងគេថាអនុទេសមីក្តី Old Testament ក្តីតែគេអាចារ្យគេមុនចាប់ដើមគេបើកអូថានេះដល់ញ៉ាំយោងទៅលើវគ្គនេះវគ្គនេះវគ្គនេះព្រះរបស់គេបាននិយាយគេយកកដែងនឹងមកពយល់ដល់ពុទ្ធបរិស័ទគេហើយខ្មែរយើងមួយចំនួនជាពិសេសស្ត្រីដែលគាត់មានការចេះដឹងច្រើនប៉ុន្តែតែថាគាត់មានជំនឿចាចង់ដឹងចង់ដឹងអំពីដែលញ៉ាំសាសនាទៅមានរឿងយ៉ាងបែបហ្នឹងគាត់ខំព្យាយាមតាំងពីមិនចេះអក្សររហូតដល់ចេះអក្សរហើយយើងពិនិត្យមើលក្នុងរយៈពេល3ឆ្នាំ5ឆ្នាំ10ឆ្នាំស្ត្រីខ្មែរដែលមានការចាប់ផ្ដើមកើតមានកម្រិតចេះដឹងហើយបើគ្នាទៅដល់ផ្ដើមណា10ឆ្នាំក្រោយមកពុទ្ធបរិស័ទខ្លះដែលគាត់ទៅជួបខាងប្រាសនាគ្រឹះគាត់ចេះអានចេះដឹងឡើងនិយាយសរសើរព្រះជឿសរសើរព្រះហើយចេះអានសរសើរចេះអានចេះអានច្បាស់លាស់ទៅហ្មងដោយសារជំនឿជំនាញចង់សួរព្រះអង្គទៅតើព្រះអង្គមានយុទ្ធនាការយុទ្ធសាស្ត្រស្អីដើម្បីឲ្យជួយពុទ្ធបរិស័ទយើងទាំងចាស់ទាំងក្មេងហ្នឹងគឺថាមិនត្រឹមតែឲ្យតែចេះតែស្ដាប់ទេថាពយល់គាត់ឲ្យគាត់ចេះអានចេះស្អីពួកគាត់ក៏មានជំនឿរឿងកម្រិតនៃការជឿមិនខុសគ្នាប្រហែលទេអ្នកតាជាសាសនាគ្រឹះដីជឿសាសនាពុទ្ធថាគាត់ជឿខ្លាំងមែនទែនប៉ុន្តែដោយឡែកវត្តខ្មែររបស់យើងឬក៏វត្តរបស់យើងអត់បង្រៀនបរិញ្ញាឲ្យទៅស្ដាប់ប៉ុន្តែមិនបានបរិញ្ញាគាត់ឲ្យគាត់និយាយមិនបានយកបត្រៃបីដកមិនបានយកកូពីស្អីផ្សេងទៀតមកបរិញ្ញាអញ្ចឹងខ្ញុំដល់សួរសួរព្រះអង្គថាតើមានយុទ្ធនាការយ៉ាងម៉េចដើម្បីឲ្យគាត់មិនត្រឹមតែចេះស្ដាប់ទេឲ្យគាត់ចេះមើលផងដើម្បីឲ្យគាត់អាចទៅសិក្សាថែមទៀតព្រះអង្គមានសង្កេតថាមិនយកដេញបត្រៃបីដកយកមកទូលយកមកដាក់ក្នុងកូពីទេឲ្យដាក់ក្នុងដាក់ដេញទូលនេះទេប៉ុន្តែមកថ្វាយមកគុំទេប៉ុន្តែឲ្យបើកបត្រៃបីដកនឹងមើលផងព្រះសង្ឃមិនបានបង្រៀនដូច្នេះដូច្នេះសុតាបងមានយុទ្ធនាការយ៉ាងម៉េចខ្លះបងចាស់សូមទៅទោសក្រុមចាស់សាធុបាទតាមពិតចំងល់របស់ញោមហ្នឹងបើអ្នកបានស្ដាប់ចាត់ទុកថាដូចជាឆ្លើយប្រាប់បាត់ដែរគឺមានគំនិតថាចង់ឲ្យមានការសិក្សាមិនអញ្ចឹងណានឹងអញ្ចឹងដូច្នេះជាការពិតហើយព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គសម្ដែងថាព្រះពុទ្ធសាសនារុងរឿងដោយហេតុ5នឹងទី1គឺស្ដាប់នឹងសំខាន់ដំបូងនឹងគឺឲ្យវាមានសទ្ធាសិនហើយបានទី2សិក្សាណាសិក្សាត្រួតត្រងហើយទី3ពុទ្ធបរិស័ទនឹងស្វាធ្យាយមានន័យថារំលឹកអញ្ចឹងការរំលឹកហ្នឹងបើវាអត់មានក្បួនខ្នាតសម្រាប់រំលឹកហ្នឹងនឹងរំលឹកស្អីដែរណាអញ្ចឹងក៏ជារឿងត្រឹមត្រូវហើយទី4គឺត្រូវមានពេលត្រូវសង្កេតពិនិត្យនៃដែលយើងចេះហ្នឹងជាមួយគ្រូជាមួយនឹងពហុសូត្រដែលលោកជាអ្នកចេះដឹងថាតើការចេះរបស់យើងហ្នឹងត្រឹមត្រូវដែរឬទេនឹងអញ្ចឹងហើយដល់ពេលវាបានត្រឹមត្រូវហើយគោរពប្រតិបត្តិតាមអ្វីដែលខ្លួនឯងចេះនេះគឺពុទ្ធសាសនារីចម្រើនដែរហេតុ5ហ្នឹងបាទទី1គឺស្ដាប់ទី2គឺសិក្សាណាសិក្សាហើយទី3ស្វាធ្យាយគឺមានន័យថារំលឹកសារដើមសារចោះសារឡើងដើម្បីឲ្យចាំហើយទី4នៅពេលដែលសិក្សាត្រូវតែសង្កេតពិនិត្យអត្ថន័យពិតប្រាកដនៃពាក្យដែលយើងសិក្សាតាមគម្ពីរដីកានឹងឯងហើយចំណុចទី5គឺគោរពប្រតិបត្តិបាទអឺពាក្យប៉ុនរឿងហ្នឹងគឺជារឿងសង្គមធំបើតែទាំង
ដូចខ្ញុំលើកឡើងអញ្ចឹងយើងកាន់ពុទ្ធសាសនាសពថ្ងៃវាមិនមែនដោយការយល់ដឹងទេភាគច្រើនដោយសារតែតាមគ្នាម៉ែកាន់ក៏កាន់ដែរទៅអញ្ចឹងណាជាដូនជាតាកាន់ក៏កាន់ដែរទៅរបៀបយ៉ាងនេះសាសនាយ៉ាងនេះអាចរឹងមាំទៅបានទល់តែជាតិសាសន៍នឹងប្រកាន់ប្រពៃណីនឹងឲ្យខ្លាំងបន្តិចអានឹងទៅអ្នកកាន់ពុទ្ធសាសនានឹងមិនងាយក្នុងការបោះបង់ព្រះពុទ្ធសាសនាក៏ប៉ុន្តែប្រសិនបើកាន់តាមម៉ែតាមឪយ៉ាងនេះហើយគប់ជួនពេលហ្នឹងប្រពៃណីខ្មែរកាន់តែបាត់ទៅលែងចៅរងក្នុងប្រពៃណីខ្មែរអញ្ចឹងជំនឿសាសនាហ្នឹងក៏ត្រូវតែបាត់បង់ទៅជាមួយគ្នារីឯជនជាតិដតីដែលគេគោលចូលមកកាន់ពុទ្ធសាសនាខ្មែរមើលតាមព័ត៌មានគឺស្ទួលគេយល់សិនគេរៀនសិនយល់សិនរៀនសិនសួរទៅមិនមែនម៉ែខ្ញុំកាន់មកខ្ញុំកាន់គឺដោយសារគេយល់នេះអាកាន់ដោយយល់នេះឯងទៅអស់ចាដូចពេលដែលព្រះសម្មាសម្ពុទ្ធប្រោសសັບជាលើកដំបូងមានទីណាថាមានម៉ែកាន់ពុទ្ធសាសនាសេរីបុត្រអត់មុខលៀនអត់ប៉ុន្តែយល់នៅអាវ៉ាត់របស់ព្រះអង្គលះបង់ទុកមកជួយព្រះអង្គតែម្ដងគឺមកដោយយល់អត់មានណាបខំឬក៏ដោយសារទើសតល់ម៉ែឪកាន់ហើយយើងរាល់ថ្ងៃជឿនកាលចិត្តវាអត់នៅចង់ទេប៉ុន្តែទើសតល់លើម៉ែឪអញ្ចឹងហើយធ្វើទៅនឹងហ៎ដោយសារអីដោយសារមិនមានការបង្ហាត់បង្រៀននឹងក៏ជាបញ្ហាដែលខ្ញុំលើកឡើងហ្នឹងត្រឹមត្រូវថ្មឯកភាពអញ្ចឹងហើយប៉ុន្តែក៏យើងត្រូវមើលទៅលើអង្គភាពនៃអ្នកយើងកសាងវត្តជួនកាលយើងអត់មានអាចារ្យអីដែលមានការអប់រំឲ្យវាជា master ឬក៏វាជាស្អីទេហើយគាត់ធ្វើម៉េចបើគាត់ធម្មតាដល់គាត់ទៅធ្វើមានតែកាន់បានមីក្រូលេខអីលុយគាត់ចេះតែប៉ុណ្្នឹងឲ្យគាត់ធ្វើឲ្យលឹងហ្នឹងវាធ្វើវាមិនរួចព្រោះវាចេះតែប៉ុណ្្នឹងវាចង់ឯងណាវាចឹងឯងណាបើគាត់ចេះតែប៉ុណ្្នឹងមែនទេចឹងមែនទេហ្នឹងហើយវាអញ្ចឹងណាវាចូលឯងណាវាចឹងឯងហ្នឹងដូចអាចារ្យនៅភូមិាសិតម៉ាស្ទ័រអ្នកគូប្លង់វត្តអីហ្នឹងគឺសិតតែអេនស៊ីនយើឲ្យធ្វើគណៈកម្មការវត្តនេះឯងទៅគឺខ្លាំងហ្នឹងឯងខ្លាំងហើយមិនបានគេធ្វើចឹងឯងមកពីអញ្ចឹងឯងណាហើយយើងជឿការទៅឈប់ទៅណោតជូហ្នឹងខ្លាំងមិនតាន់ឈប់ណោតជូហ្នឹងហ្នឹងឯងហ្នឹងឯងដោយសារវាខ្វះខាតហើយជឿការស្កសាងវត្តអារាមមិនមែនដោយសទ្ធាទេដោយសារតែឆ្លោះគ្នាទេបានបែកវត្តទៅវាមិនមែនទៅដោយសទ្ធាឯណាជឿការលេណាមកថាជឿការលេបើនេះមិនអញ្ចឹងក៏ហេចុះហ្នឹងឯងដោយសារធ្វើទៅមិនសូវត្រូវគ្នាបែកមួយទៀតមិនមែនបែកទៅអូជ្រះថ្លាណាខ្ញុំជ្រះថ្លាណាខ្ញុំមានដីមកដុំប្រកេនឲ្យណានេះមិនមែនអញ្ចឹងទេហ្នឹងហើយដោយសារនៅមួយគ្នាអត់កើតដោយសារឆ្លោះគ្នាកើតវត្តមួយទៀតយើងមើលវាមានកើតពីបុណ្យណាវាកើតពីបាបតើបុណ្យវត្តកើតមកពីបាបណាមានវត្តកើតពីបាបទេតែអត់ជឿចុះហ្នឹងហើយវត្តណាដែលឆ្លោះគ្នាឲ្យទៅកើតទីណាណាវត្តកើតពីបាបនឹងហើយប៉ុន្តែដល់កើតយូរទៅវាធ្វើបន់វិញអានោះក៏បន់ដែរនឹងអញ្ចឹងប៉ុន្តែអាដំបងនោះវាបាបអញ្ចឹងមែនណាអញ្ចឹងគំនិតវាមានអញ្ចឹងណាបើថ្មឲ្យគំនិតមានទស្សនៈយោបល់មានប៉ុន្តែទស្សនៈទាំងវើថាតើត្រូវធ្វើយ៉ាងណាវាទល់តែមើលស្ថានភាពស្រុកទេសយើងឬក៏សង្គមរស់នៅនឹងត្រូវរៀបយ៉ាងណាទោះបីជាជនជាតិដតីដូចជាថៃដូចជាភូមាអីរ៉ាន់កាអីមកនៅស្រុកអាមេរិកក៏ជាអ្នកភៀសតិចដែរ
ប៉ុន្តែគេអាចបង្កើតកន្លែងសិក្សារបស់គេឲ្យពួកអាមេរិកមករៀនបានមកពីអីទី1ចំណេះដឹងរបស់គេទី2ការសាមគ្គីរវាងក្រុមគេអញ្ចឹងណានឹងអញ្ចឹងហើយយើងរាប់ម៉ឺនអ្នកដែរបើកើតមិនតិចទេមិនតិចទេប៉ុណ្ណឹងហ្នឹងប៉ុន្តែសហគមន៍មួយថាឲ្យយើងឯកភាពគ្នាវាអត់ហ្នឹងអញ្ចឹងបាទបាទហ្នឹងអញ្ចឹងបាទរឿងហ្នឹងឯងមិនសូវមានមោទនភាពជាតិសំខាន់បំផុតគឺមិនសូវមានមោទនភាពជាតិហ្នឹងឯងឥឡូវយើងមិនបាច់មើលស្អីទេខ្មែរប្រៀបធៀបចាស់ជនជាតិយួនជនជាតិចិនកូនចៅគេច្រើនតែចេះភាសាដើមកូនចៅខ្មែរមិនសូវចេះទេមែនទេមែនទេអញ្ចឹងមែនអត់មូលហេតុអីខ្ជិលមែនបញ្ហាខ្ជិលទេមិនចាប់អារម្មណ៍ក៏មិនជាបញ្ហាទៀតมันมีสถียรมันปัญหาទៀតមកពីអត់សូវមានមោទនភាពដាក់ខ្លួនឯងជាខ្មែរទេគ្មានមោទនភាពជាតិខ្លួនឯងឃើញណាហើយអាត្មាមិនថាតានេះទៅណាអញ្ចឹងណាអាត្មាទៅអស់ទៅអូស្ត្រាលីទៅកាណាដាទៅអញ្ចឹងសំដីតាបងប្អូនអាត្មាអីអញ្ចឹងដែរអាត្មាថាងនៅផ្ទះនិយាយខ្មែរទៅឲ្យក្មេងចេះខ្មែរខ្លះអាត្មារងនិយាយគ្នាខ្លះអត់កូនចេះតែអង់គ្លេសមួយកូនហើយកូនអត់ចេះខ្មែរកូនណាគាត់ប្រកាសអត់ទេនឹងអញ្ចឹងវាបញ្ហាតាំងពីនឹងទៅម្លេះហើយយើងមើលខ្មែរនៅស្រុកខ្មែរក៏អញ្ចឹងដែរមិនដល់នៅនេះកាត់ជាមួយចាមកាត់ចុងអស់ហ្នឹងហើយបើជាប់មួយចិនអស់កាត់មួយអាមេរិកកាំងដាក់កូនមិនមែនឈ្មោះខ្មែរទេអេថានៅស្រុកនេះគេដូរឈ្មោះមិនដឹងប៉ុននៅស្រុកខ្មែរសោះហ្នឹងខ្លាំងមិនបាច់ដល់ការមួយអកាំងឯងការមួយនិកជនយើងពីនេះទៅនោះកូនសស្ទីវិនហើយនៅស្រុកខ្មែរសោះហ្នឹងមានន័យថាវាអត់មានមោទនភាពខ្លះហ្នឹងរហូតដល់ទៅស្អប់ជាខ្លួនឯងជាខ្មែរទៅទៀតដាក់ចិនហ្នឹងអស់តែចិនវាល្ងងអាខ្មែរវាល្ងងអីអីអញ្ចឹងទៅអញ្ចឹងបើខ្លួនយើងវាអត់ស្រឡាញ់ខ្លួនយើងឲ្យពីណាស្រឡាញ់ជំនួសឥឡូវខ្មែរចាគិតណាបើខ្លួនយើងវាអត់ស្រឡាញ់ខ្លួនយើងទៅហើយឲ្យពីណាស្រឡាញ់យើងកន្លែងហ្នឹងញាតិញោមតាមផ្ទះឥឡូវកាលមុនការហើយទៅគេដាក់ថាអីសេរីសុស្ដីសុភមង្គលអញ្ចឹងនឹងឥឡូវគេឈប់តិញហើយដាក់ហ្នឹងដាក់អសរចិនហ្នឹងអត់ចេះមើលផងគេដាក់ហ្នឹងអាសត់ខ្លះបិទអសរជើងឡើងលើក៏មាននេះនេះមានន័យថាប្រលឹងជាតិហ្នឹងវាអស់បាត់ហើយហ្នឹងវាអស់ប្រលឹងបាត់ហើយអាត្មានិយាយរឿងហ្នឹងបានតែគេស្អប់ទេហ្នឹងហើយហ្នឹងអញ្ចឹងបានប្រហែល2 3ខែមុននេះញោមប្រុសអាត្មាស្លាប់ពេលញោមអាត្មាប្រុសអាត្មាស្លាប់ញោមដឹងថាម៉េចទេក្នុងមួយខេត្តពោធិ៍សាត់រូឡានដឹកសពជារបៀបខ្មែរមួយអត់មានមានតឡានចិនហ្នឹងនេះហ្នឹងមាននាកចិនដោះពុកមាត់សម្មសមុំជើងគេអញ្ចឹងអាត្មារយណាក៏អត់បានសុខចិត្តទៅជួលអាឡានត្រង់មួយយកមកតែងខ្លួនឯងអញ្ចឹងហើយបានជាអត់មិនបានរូឡានមួយជាពាក់គេឥឡូវហ្នឹងបានញាតិញោមជួយទៅនោះញោមថានេះផ្ញើទៅឡើយទិញបានហើយបានហែរៀបហែវិសាកបូជាមួយពេលហើយនឹងបានដឹកសពមួយហ្នឹងហ្នឹងមានណាហ្នឹងអាត្មាសង្វេគញាតិញោមបើយើងគិតទៅដល់បញ្ហាហ្នឹងគឺមូលហេតុយើងវាអស់គេហៅថាប្រលឹងជាតិមានមោទនភាពដាក់ជាខ្មែរនឹងវាអត់ហ្នឹងហើយខ្លួនឯងត្រូវជនជាតិមួយដែលរឹងមាំមិនចាំបាច់គ្នាច្រើនទេញាតិញោមឧទាហរណ៍ដូចព្រុយណេឬក៏
ស្អីជនជាតិអីនៅប្រទេសខ្លះទូជាងយើងផងសិង្ហបុរីឬក៏តៃវ៉ាន់បើយើងគិតទៅថាជាជនតិចជាងយើងហើយមិនបានតៃវ៉ាន់ទោះបីចិនគេអត់ខ្លាចសំខាន់គឺរឿងខ្លួនឯងរឿងមកបាទនឹងចឹងនេះវាជារឿងធំណាស់វាអាស្មារតីស្រឡាញ់ជាតិនឹងវាអត់មានណាដល់ស្មារតីជាតិនិយាយទៅគេថាស្មារតីឈួតម្នាក់ឯងឈួតសិនតាំងពេលបាននៅឈួតហ្នឹងហើយទីបំផុតមិនបាច់បតោសឋានណាអ្នកយកស្រុកយើងទេទឹកដែលវាហូរមកពីទំនុកមិនមមមែនទេហ្នឹងហើយហ្នឹងគេដើម្បីប្រទេសជាតិគេចង់បានរឿងរបស់គេតែយើងរបស់យើងថែមិនបាននិយាយរឿងរបស់យើងហ្នឹងចឹងហើយយើងមិនបាច់បតោសណាទេនេះហ្នឹងចឹងមែនឬមិនមែនមែនអត់មិនបានថាថ្មមែនគិតពិចារណាបន្តិចមើលការពិតវិញចឹងហើយមិនសូវចេះលើកទឹកចិត្តគ្នាណារៀនសូត្របានប៉ុន្តែសម្បូរតែគំនិតឈ្នានេះគំនិតញោមដែលលើកមកអាត្មាក៏ចាប់អារម្មណ៍ដែរប៉ុន្តែហើយសប្តាហ៍ថ្ងៃអាត្មាពិនិត្យមើលទៅក្រៅពីការបណ្ដោះបណ្ដាលបណ្ដាលក្មេងក្មេងធនធានប្រសង់ក្មេងក្មេងឲ្យសិក្សាឲ្យបានខ្ពស់ខ្ពស់គ្មានវិធីអីផ្សេងវាជួនកាលយើងក្រោយមានគំនិតតែយើងខ្វះអ្នកធ្វើការណាអញ្ចឹងវាត្រូវតែបណ្ដោះធនធានសិនធនធានវាមានពីរគឺធនធានសម្បត្តិនិងធនធានមនុស្សអញ្ចឹងត្រូវតែបណ្ដោះធនធានមនុស្សនឹងដល់មានធនធានមនុស្សដែលយើងអាចប្រើបានអានឹងបានចេញបានជាងកាលឃើញវត្តខ្លះធ្វើប្រព័ន្ធប៉ុណ្ណាណីធ្វើអស់រាប់លានដុល្លារហ្នឹងនឹងអាទីបំផុតអត់មានមនុស្សអង្គុយធ្វើអីសោះណាឥឡូវយើងផ្សេងគ្នាសាសនាគេទៅស្រុកខ្មែរយើងគេមិនបាច់វត្តធំពេកទេឲ្យតែមានពហិយមួយមកផ្សាយអង្គុំហើយគេបរៀនណាដូចខ្ញុំលើកមិញអញ្ចឹងទិដៅគេគឺអញ្ចឹងតែយើងសប្តាហ៍កឋិនមួយមួយប៉ុន្តែហើយទៅរកកសាងអស់ប្រាក់ខែគ្រូមួយខែតែ10 20ម៉ឺនរៀលស្មើនឹង50ដុល្លារអត់មានឃើញទេអញ្ចឹងដល់តែអញ្ចឹងទៅវាមានអីសម្រាប់បង្កើតការសិក្សាកើតវាអត់មានជួនកាលមានសាលាបាលីអញ្ចឹងបានញោមមួយនៅ Fresno គាត់ថាគាត់ខំទៅកសាងសាលារៀនស្អីទីផុតអត់មានអ្នករៀនដោយសារអីដោយសារការចាត់ចែងឲ្យតែកឋិនបានបាំងស្គាល់បានស្អីដាក់កសាងទាំងអស់នឹងហើយនឹងមិនមានគ្រូទេគឺមិនឲ្យប្រាក់ខែគ្រូអត់ប្រាក់ខែគ្រូអត់មានកម្លាំងពលរៀននឹងហ្នឹងហើយអញ្ចឹងហើយបាទយល់យល់ហ្នឹងហើយយល់ថាម៉េចយល់ថាអញ្ចឹងហើយហ្នឹងហើយរឿងនេះវាជារឿងវែងឆ្ងាយនិយាយទៅវាពាក់ព័ន្ធគ្នាអញ្ចឹងណែអញ្ចឹងបានជាអាត្មាថ្មីថ្មីនេះអាត្មាកំពុងតែបកបកើតធនធានប្រសង់ហើយខំច្នៃរួមមូលនិធិដើម្បីឧបត្ថម្ភឲ្យលោកសិក្សាក្នុងស្រុកយើងបានខ្លះឲ្យលោកទៅរៀននៅបរទេសខ្លះដើម្បីបានកម្លាំងទាំងអស់ហ្នឹងទៅរៀបចំពួកអាត្មាធ្លាប់រៀបចំដួលអាត្មាបរិញ្ញាញោមអឹមបរិញ្ញាញោមក៏បរិញ្ញាអាត្មាអប់រំក្មេងទៀតក្មេងស្រួលតែខ្មែរយើងអប់រំក្មេងមកប្រហែលជា2 300នាក់រាល់ថ្ងៃមកវត្តអាត្មាណាមករៀនសូត្រធម៌សូត្រឲ្យសប្បាយអាត្មារៀនធម៌បាត់ឲ្យសប្បាយគ្នាប៉ុន្តែដោយសារដល់តែវារីកចម្រើនមែនទែនមើលធនធានយើងអ្នកបរិញ្ញាខ្វះយើងខ្វះណាខ្វះអ្នកចេះដឹងគ្រប់គ្រងអត់បានគ្រប់គ្រងអត់បានក៏ត្រូវបាត់ទៅវិញដូច្នេះបានថ្មថាមុននឹងដល់ចំណុចនោះត្រូវបណ្ដោះអ្នកចេះដឹងសិនឲ្យមានគ្នាសិនយល់ទេប៉ណ្ណឹងចុះថ្មមិនជាតអីទៅទៀតទេណាហើយយ៉ាងណាយ៉ាងណីនោះអានឹងញោមក៏យល់ហើយថាហេតុអីបានវាអញ្ចឹងនោះអញ្ចឹងប៉ណ្ណឹងចុះសូមអនុមោទនា
ថ្មីម្ដងទៀតចំពោះការសន្ទនាធួសួរនាំរំលឹកការឆ្លើយដល់បោះក្បាយជួយតែមានពេលវេលាដ៏ខ្លីពិតមែនប៉ុន្តែខ្ញុំថាខ្ញុំបានរៀនសូត្រជាច្រើនហើយក៏សំខាន់តែអភ័យទោសផងដែរចំពោះប្រគុណម្ចាស់ចំពោះដែលញ៉ាំសំណួរឬក៏ទង្វើឬក៏កង្វះខាតនៃការរៀបចំដោយសារពេលវេលាដ៏ខ្លីពេកប៉ុន្តែខ្លីមែនប៉ុន្តែមានអត្ថន័យបាទអញ្ចឹងប្រាក់បូជាវត្ថុលោកតាថែមឲ្យបានគ្រប់500ចឹងចែកចាស់ប្រាក់នឹងអាចែកជា2ចំណែកហ្នឹងណាប្រាក់ពើជាវធននឹងចូលទៅបទុំចែកដីពាក់កដាលហើយនឹងមូលនិធិសម្រាប់ឧបត្ថម្ភសិក្សារបស់ព្រះសង្ឃពាក់កដាល250ម្នាក់សូមអនុមោទនីនៈមោតាសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសៈនៈមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសៈនៈមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសៈពុទ្ធរតនំធម្មរតនំសង្ឃរតនំនិមាមិសូមនមស្ការថ្វាយបង្គំចំពោះគុណកៅទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដ៏ពងពស់សូមគោរពនមស្ការចំពោះព្រះថេរៈជាព្រះគ្រូធម្មាចារ្យប្រចាំវត្តសូមធ្វើនៅសេចក្តីគោរពរាប់អានដ៏ពងពស់ចំពោះព្រះគ្រូចៅអធិការវត្តពន្លឺពុទ្ធចក្រនិងព្រះគ្រូចៅអធិការនិមន្តមកពីវត្តវិបស្សនារាមសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទលោកអាចារ្យគណៈកម្មការប្រចាំវត្តនិងពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យនាទីវត្តពន្លឺពុទ្ធចក្រនៅក្នុងទីក្រុងលូវែលរដ្ឋម៉ាសាយូសេតដែលកម្មវិធីបុណ្យប្រព្រឹត្តទៅនៅថ្ងៃសៅរ៍6កើតខែអាសាឍឆ្នាំអាសាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី13ខែកក្កដាឆ្នាំ2013បាទដែលពុទ្ធបរិស័ទជាពិសេសគឺព្រះគ្រូចារិការួមជាមួយពុទ្ធបរិស័ទបានរួបរួមគ្នាជាឯកច្ឆន្ទប្រកធ្វើបន់ផ្កាប្រាក់ដើម្បីជួយកសាងនៅព្រះបទុមចេតីយ៍ជាចេតីយ៍តម្កល់ព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់នេះគឺជាទឹកប្រតិយដ៏ល្អរបស់ព្រះគ្រូចៅអធិការណាដែលបានអនុញ្ញាតហើយនឹងជាកំណត់ប្រដូចផ្ដើមរបស់ពុទ្ធបរិស័ទនៅទីនេះណារយៈកាលការកសាងព្រះបទុមចេតីយ៍នេះខ្ញុំប្រកាសរណារអាត្មាភាពមិនដែលបានប្រកាសជា
សាធារណៈក្នុងការរួប្រាក់ចំណូលក្នុងកិច្ចការកសាងអីទេបងនៅស្រុកខ្មែរអីហ្នឹងក៏បណ្ដាលបានប្រកាសទៅសំដែងធួសំដែងតែធួប៉ុណ្ណោះឯងហើយពុទ្ធបរិស័ទដែលជ្រះថ្លាបូជាយល់ដឹងនៅក្នុងកិច្ចការងារហ្នឹងក៏ចេះតែចូលជាហោហែអញ្ចឹងទៅហើយកម្មវិធីបុណ្យថ្ងៃនេះក៏ជាគំនិតប្រួយផ្ដើមរបស់ញាតិញោមនៅទីនេះមានបាសិកាឋានិជាដើមរួមជាមួយបដិជ្ជគុណព្រះគ្រូចៅអធិការណាសូមធ្វើនៅសេចក្ដីជ្រះថ្លាត្រេកអរចំពោះគំនិតដ៏ល្អហើយញាតិញោមពុទ្ធបរិស័ទដែលបានជើញមកច្រើនកុះកកពេញសាលាបុណ្យអង្គុយអញ្ចឹងទៅมันមានអារម្មណ៍ថានៅអាមេរិកទេដូចនៅស្រុកខ្មែរអញ្ចឹងដែរបាទណាណាតាមពិតសុទ្ធតែខ្មែរមែនហ្នឹងឯងណាបាទហ្នឹងហើយព្រោះណាកម្មវិធីបុណ្យកលេចមើលទៅឃើញពុទ្ធរូបណាពុទ្ធរូបនេះក៏នាំមកពីស្រុកខ្មែរពីពោធិសាត់បើញាតិញោមកំងតិញហ្នឹងថ្មក៏ទៅជួយមើលស្អាតមិនស្អាតអីហ្នឹងថ្មជួយទៅមើលដែរណាហើយញាតិញោមនៅទីនេះក៏ធ្លាប់តែបានជួយឧបត្ថម្ភទៅតាមរយៈបាសិកាមកឋានិហ្នឹង